ក៏ដូចថ្ងៃណាខ្ញុំទៅផ្សារស្រីស្រីទាំងវងទាំងវងខ្លះដើរតាមខ្លះទៀតកំឈ្និតលូកតាមខ្លះស្រីលោកស្រីឆៅវោសរួនខ្ញុំគេចភ្លាមទៀះខ្លួនទៅរកផ្សារត្រីព្រោះខ្ញុំភ័យស្រីស្រីលឿនដូចព្រួញលេងចាស់ដៃខ្លះគេងខ្លះទៀតប្រឹងរុញខ្ញុំមកស្ញោញខ្មាស់អស់ពួកស្រីស្រីខ្ញុំសយសយខ្ញុំព្រោះរឿងអ្វីម្ដេចស្រីឆ្លៀនពៀនខ្ញុំកណ្ដាលផ្សារហៅទូទាយទំនាយរាសីខ្ញុំចូលកិច្ចមិនហួរត្រូវជួបនឹងថ្ងៃអន្សារមិនជាហោព្រឹកមិញខ្ញុំលបទៅផ្សារដូចហោថាទៅផ្សារហោជើងខែកចំណាំថ្ងៃណាក៏ដូចថ្ងៃណាខ្ញុំទៅផ្សារស្រីស្រីទាំងវងទាំងវងខ្លះដើរតាមខ្លះទៀតខំឈៀតលូកតោខ្លះស្រីលោកស្រីឆៅវោសរួញខ្ញុំកិច្ចភ្លាមជាខ្លួនទៅរកផ្សារត្រីព្រោះខ្ញុំភ័យស្រីស្រីលឿនដូចព្រួញលេងចាស់ដៃខ្លះគេងខ្លះទៀតប្រឹងរុញខ្ញុំមកស្ញោញខ្មាស់អស់ពួកស្រីស្រីខ្ញុំសសើចខ្ញុំព្រោះរឿងអ្វីម្ដេចស្រីឆ្លៀនពៀនខ្ញុំកណ្ដាលផ្សារហៅទូទាយទំនាយរាសីខ្ញុំចុះកិច្ចមិនហួរត្រូវជួបនឹងថ្ងៃអន្សារមិនជាហៅព្រឹកមិញខ្ញុំលបទៅផ្សារដូចហៅថាទៅផ្សារហៅជើងខែកជាហោខ្ញុំហោអស់ជើងខែក